Pepsi គឺជាក្រុមហ៊ុនមួយបន្ទាប់ពីកូកាអញ្ចឹង Pepsi គាត់ចង់វ៉ាគាត់ចង់ដណ្ដើមទីផ្សាររបស់កូកាអញ្ចឹងគឺគាត់ព្យាយាមយកយុទ្ធសាស្ត្រទាំង4នេះមកវាយលុកមកប្រើប្រាស់ជាមួយក្រុមហ៊ុនកូកាកូឡាជំរាបសួរអ្នកទាំងអស់គ្នានាងខ្ញុំប្រធានផ្នែកទីផ្សារឈ្មោះកានិថាថ្ងៃនេះនាងខ្ញុំធ្វើកិច្ចបកស្រាយទៅលើយុទ្ធសាស្ត្រទីផ្សារទាំង4ចំណុចចាយុទ្ធសាស្ត្រទីផ្សារទាំង4ទី1គឺទៅនឹងយុទ្ធសាស្ត្រការពារយុទ្ធសាស្ត្រការពារមានន័យថាម៉េចមានន័យថាគឺជាប្រភេទយុទ្ធសាស្ត្រមួយដែលអាជីវកម្មរបស់យើងនឹងគឺស្ថិតនៅក្នុងឋានៈមួយដែលខ្ពស់អាជីវកម្មមួយដែលឈានមុខគេអាជីវកម្មមួយដែលនាំមុខគេចាំខ្ញុំឧទាហរណ៍ខ្ញុំលើកចូលយុទ្ធសាស្ត្រទី4នឹងតែម្ដងបាទខ្ញុំបកស្រាយមួយមួយណាឧទាហរណ៍ទៅលើក្រុមហ៊ុន Coca-Cola និង Pepsi ក្រុមហ៊ុន Coca-Cola គឺជាក្រុមហ៊ុនមួយដែលធំជាងគេមនុស្សស្គាល់ច្រើនជាងគេតែបន្ទាប់មកខ្ញុំនិយាយទៅលើក្រុមហ៊ុន Pepsi Pepsi គឺជាក្រុមហ៊ុនមួយបន្ទាប់ពី Coca អញ្ចឹង Pepsi គាត់ចង់វ៉ាគាត់ចង់ដណ្ដើមទីផ្សាររបស់ Coca អញ្ចឹងគឺគាត់ព្យាយាមយកយុទ្ធសាស្ត្រទី4នេះមកវាយលុកមកប្រើប្រាស់ជាមួយក្រុមហ៊ុន Coca-Cola អញ្ចឹងដំបូងគឺគាត់ប្រកួតប្រជែងជាមួយក្រុមហ៊ុន Coca-Cola ដែលគាត់ប្រើយុទ្ធសាស្ត្រវាលុកនៅទីផ្សារមានថាគាត់ខំព្យាយាមសម្រុកទៅលើការ promotion ឲ្យមាន discount ការទិញថែមមានរង្វាន់មានអីជាឡានជាអីអញ្ចឹងណាតទៅពេលហ្នឹងមនុស្សចាប់ដើមចាប់អារម្មណ៍ទៅលើ Pepsi អញ្ចឹងទៅហើយតទៅពេលរឿង Coca ឲ្យធ្លាក់បន្តិចអញ្ចឹងគឺគាត់ចាប់ដើមរៀបចំយុទ្ធសាស្ត្រការពារវិញគឺការពារយ៉ាងម៉េចគឺគាត់អាចបដូរកវកកប៉ុងបន្ថែមចំនួនលីត្របន្ថែមអីហ៎តបន្ថែមចុះបន្ថែមឡើងអញ្ចឹងពីនេះបទីបតែងតបទីបតុងគ្នានេះ Pepsi នេះគាត់ចាប់ផ្ដើមវាឆ្មៃគេគឺវាឆ្មោះបកកើតទៅលើតំណែងថ្មីគឺ Sting ហ្នឹងហើយទៅពេលបកកើត Sting យើងឃើញផ្លូវពីរទី1 Sting ប្រកួតប្រជែងជាមួយ Pepsi ផ្ទាល់ហើយមួយទៀត Sting ប្រកួតប្រជែងជាមួយ Coca តបពេល Sting លេចរូបរាងចេញមក Pepsi ក៏ថយចុះ Coca ក៏ថយចុះតអញ្ចឹងទៅពេលថយចុះអញ្ចឹងកូកានេះក៏គាត់នៅព្យាយាមព្រោះគាត់ផលិតផលតែមួយកូកាអត់មានច្រើនដូចក្រុមហ៊ុន Pepsi អញ្ចឹងគឺគាត់នៅប្រើយុទ្ធសាស្ត្រការពារនឹងដដែលគឺការពារមិនគឺគាត់ខំការពារតំណែងរបស់ខ្លួនហ្នឹងកុំឲ្យធ្លាក់ចុះហើយមួយវិញទៀតគឺគាត់យកអ្នកដែលមានវិជ្ជាប្រយោជន៍ខ្លាំងណាការនឹងដូចជានៅថៃដូចជាអ្នកបើតាត់ខ្លាំងគឺគាត់យកខ្ញុំអត់ចាំឈ្មោះអ្នកបើតាត់ហ្នឹងយកមកធ្វើជា presenter របស់ក្រុមហ៊ុនកូកាហ្នឹងគ្រាន់តែគាត់ជួលអ្នកហ្នឹងមកធ្វើ presenter ខាងឲ្យកូកាហ្នឹងគឺប្រជាជនថៃនៅក្នុងមកតារាងបានហ្នឹងគឺផឹកកូកាទាំងអស់ Sting Pepsi គឺធ្លាក់ចុះវិញហ្នឹងតទៅពេលហ្នឹងនេះគឺ Pepsi ហ្នឹងគាត់បានវាឆ្មាក់មួយទៀតគឺលេចរុករៀងគឺនៅសាមរាយយើងស្គាល់សាមរាយទៅហើយហ្នឹងហើយទៅពេលបានសាមរាយហ្នឹងមួយទៀតគឺគាត់យកមកប្រគំប្រជែងជាមួយក្រុមហ៊ុនកូកាទៅគាត់ប្រគំប្រជែងពេលហ្នឹងកូកាក៏បាត់ចំណែកស្ទីងក៏ថយចុះគេមកចាប់អារម្មណ៍ជាមួយនឹងសាមរាយព្រោះអីសាមរាយរសជាតិថ្មីអញ្ចឹងបាញ់ប្រាប់ថារយុទ្ធសាស្ត្រនៅចំណុចខ្ញុំនិយាយតែប្រមាណវិញគឺខ្ញុំតាក់ទងទៅនឹងគឺការប្រគំប្រជែងរវាងក្រុមហ៊ុនកូកាហើយនឹង Pepsi អញ្ចឹងខ្ញុំបញ្ជាក់បន្តិច Pepsi គឺគាត់ប្រើទីផ្សារវាយលុកហើយនឹងទីផ្សារវាយឆ្មាក់វាយឆ្មាក់ដែលបង្កើតរូបរាងនៅផលិតផលថ្មីហើយកូកាក៏គាត់ដូចគ្នាគឺគាត់ប្រើយុទ្ធសាស្ត្រការពារនឹងវាយលុកឲ្យគាត់ប្រើវាយឆ្មាក់ឲ្យព្រោះគាត់អត់មានបង្កើតអីថ្មីទៅអត់អញ្ចឹងការធ្វើអាជីវកម្មគឺតាំងតែមានការចង់ឈ្នះចង់ចាញ់គ្នាចង់លោតចង់អីហើយអញ្ចឹងតោះតែយើងចេះប្រើកូកាទាំងអស់នេះអញ្ចឹងខ្ញុំសូមតែនិយាយចំណុចទី4យុទ្ធសាស្ត្រតបប្រៃពាក្យថាយុទ្ធសាស្ត្រតបប្រៃគាត់យើងនិយាយមកអញ្ចឹងយល់ស្អីគេតបប្រៃហ្នឹងធ្វើក្នុងប្រៃមែនមែនទេយុទ្ធសាស្ត្រតបប្រៃហ្នឹងមានន័យថាអាជីវកម្មរបស់យើងហ្នឹងថ្មីហើយធ្វើនៅឆ្ងាយពីគេដូចគេថាអាជីវកម្មទៅបើកថ្មីរះដំបងអីចឹងណា
ឧទាហរណ៍ដូចខ្ញុំចាប់បានហាងកាហ្វេអញ្ចឹងខ្ញុំមិនអាចបើកភ្លាមនៅទីក្រុងទីប្រជុំជននេះគឺខ្ញុំធ្វើឈ្នះគេដោយសារខ្ញុំមកថ្មីគេអត់ស្គាល់ប្រគួតប្រជែងជាមួយ Amazon មិនអញ្ចឹងគឺខ្ញុំព្យាយាមទៅបើកនៅតំបន់ក្នុងឆ្ងាយតែក៏មានមនុស្សដែរតំបន់ហ្នឹងឧទាហរណ៍ថាសិកាចង់ញ៉ាំកាហ្វេអញ្ចឹងគាត់មិនអាចជិះមកបំពេញដើម្បីញ៉ាំ Amazon ទេច្បាស់ណាស់គឺគាត់ចូលហាងកាហ្វេខ្ញុំហើយដើម្បីញ៉ាំកាហ្វេអញ្ចឹងមានថាអញត្រូវការញ៉ាំកាហ្វេអញត្រូវទៅបំពេញអញត្រូវចាក់សាំងចាក់អីអញ្ចឹងគឺអត់ទេអញ្ចឹងគឺទស្សនៈសាស្ត្រតបប្រេងនេះគឺគេព្យាយាមបង្កើតនៅដាច់ឆ្ងាយពីគេអត់ចូលជាមួយគេបន្ទាប់ពីខ្លួនបង្រិចមកទីផ្សារនៅតំបន់នឹងវិញលោកហើយទើបគាត់យករបស់គាត់នឹងមកប្រគល់ប្រជែងជាមួយរបស់គេនៅទីប្រជុំជនទីដែលមានប្រគល់ប្រជែងច្រើនអញ្ចឹងទើបធ្វើឲ្យយុទ្ធសាស្ត្រនេះគឺឈរបានយូរហើយអត់មានការងាររលំអីទេ